បាទអញ្ចឹងថ្ងៃនេះយើងមកមើលពីដុំដេអាសង់បាទអញ្ចឹងយើងមើលដុំដេអាសង់មានពីរយើងមកមើលពីដុំដេ I និងដុំដេ Zin បាទអញ្ចឹងសម្រាប់ដុំដេ I ដុំដេ Zin យើងមើលនឹងភ្នែកយើងមើលអត់ដឹងទេអញ្ចឹងតែយើងទៅប្រព្រឹត្តមើលកន្លែងណាខ្លះបានដឹងថាដុំដេណារបស់ I ដុំដេណារបស់ Zin អញ្ចឹងព្រោះយើងមើលរូបដូចគ្នាយើងមើលរៀបដូចគ្នាតោះអញ្ចឹងទៅមើលជាមួយអ្នកគ្នាសម្រាប់បងប្អូនសម្រាប់បងប្អូនដែលមកថ្មីសូមជួយ Subscribe មួយមកដើម្បីទទួលបានវីដេអូថ្មីៗនៅពេលដែលខ្ញុំធ្វើវីដេអូផុសទៅវានឹង alert ចូលទូរស័ព្ទដៃបងប្អូនដោយស្វ័យប្រវត្តិបាទអញ្ចឹងជួយជួយ Subscribe មួយមកបាទទទួលបានវីដេអូបន្តទៀតអញ្ចឹងកុំឲ្យខាត់ពេលយើងទៅមើលដុំដេថ្មីនិងដុំដេ I ដុំដេថ្មីនិងដុំដេ Zin ជាមួយគ្នាតែយើងមើលកន្លែងណាខ្លះតោះអញ្ចឹងខ្ញុំដាក់កាមេរ៉ាមកឲ្យទៀបបន្តិចមកបាទស្រួលបងប្អូននឹងមើលឲ្យបាត់ខ្ញុំក៏បាត់ចុះបាទសំខាន់ឲ្យយើងមើលឃើញទាំងអស់គ្នាណាបាទអញ្ចឹងដុំដេ Zin ណាខ្ញុំសង្កេតមើលយើងសង្កេតមើលឲ្យយើងមើលកគូតចេះយើងឃើញវាដាក់លេខ Mitsuba SM ដក15 12 V ដូចគ្នាណាគឺយើងមើលពីក្រោយអញ្ចឹងអត់ដឹងដូចគ្នាមើលតអត់ដឹងទេអញ្ចឹងកន្លែងសង្កេតមើលបាទសង្កេតមើលយើងមើលពីលើនេះសម្រាប់ដុំ Dezin គេវាយ first ពណ៌ខៀវទៅណាបាទអាយគេវាយបានដែរបើគេចង់វាយគេវាយបានតែបោះវា Zin វាវាគេដាក់ចាមកអញ្ចឹងគេវាយ first ទៅនេះមួយគេដាក់អក្សរ V ណាអក្សរ V ពណ៌ខ្មៅសម្រាប់បោះ Zin អត់មានទេហើយអូសម្រាប់បោះ I អត់មានទេនេះបោះ Zin ណាបោះ Zin គេមានអក្សរ V មាន first គូសហើយបោះ I អត់មានទេអត់មានអក្សរ V ហើយក៏អត់មាន first គូដែរហើយយើងសង្កេតមើលកន្លែងនេះកន្លែងខ្ចៅនេះទម្រង់ជ័រដែលនៅក្រោមប្រឡងលេខ6លីនេះគឺខុសអត់មានជាប្រភេទអត់មានជាប្រភេទដូចអាស៊ីនទេអាស៊ីននេះគេមានបែបដូចឈើឃើញណាក្រហមក្រហមពណ៌សូកូឡាវាមានពណ៌សូកូឡាដូចដូចឈើអញ្ចឹងណាហ្នឹងឯងតែអារបស់អាយវាមានតែពណ៌ខ្មៅទេអញ្ចឹងយើងមកមើលពីខាងមុខមើលពីខាងមុខមើលពីខាងមុខសម្រាប់បោះស៊ីនសម្រាប់បោះស៊ីនបោះស៊ីននេះនេះកន្លែងកន្លែងក្បាលដេនេះគេមានគេមានធ្នេវាមានធ្នេណាភ្លីធ្នេវាមកកវងអញ្ចឹងអត់មានទាំងសងខាងណានេះភ្លីភ្លីធ្នេវាឃើញទេនេះវាន់អញ្ចឹងមកអញ្ចឹងណែដូចគ្នាតែបោះអាយអត់មានទេឆ្លាស់ល្វើងឃើញណាគឺលៀតលៀតសុតអត់មានទេហើយចំណុចមួយទៀតដែលសំខាន់ព្រោះអានេះគេអាចដូរបានណាអាក្បាលនេះក្បាលនេះគេអាចដូរត្រឡប់ដាក់បោះស៊ីនទៅអាយអាយទៅស៊ីនក៏បានដែរហើយខាងនេះក៏ដូចគ្នាកទូតនេះគេដាក់បោះអាយទៅស៊ីនស៊ីនទៅអាយក៏បានដែរអានេះក៏គេអាចកែបានដែរប៉ុន្តែកន្លែងដែលកែមិនកើតនេះយើងសង្កេតមើលអ្នកនរកន្លែងដែលយើងកែកើតអ្នកនរចំណេញសង្កេតមកនេះណានេះបោះអាយបោះអាយបដូលវានេះបដូលវានេះបដូលវានេះគឺស្ពឺវាពីក្រៅរហូតលឹបទៅដល់ក្នុងតែម្ដងណាស្ពឺវាណាអាសញ្ញាស្ពឺផ្កាយផ្កាយគឺដល់ក្នុងជើងអត់មានលៀនចេញបន្តិចទេតែប្រព័ន្ធស៊ីនប្រព័ន្ធស៊ីនអ្នកនរមើលស្ពឺវាវាចេញពីពីក្រៅមករហូតតែមកដល់ទៅធំនេះវាត្រូវមាននេះនេះនេះហើយធំនេះហ្នឹងគឺគឺឡតគឺវាវាសាច់វាតាន់វាអត់វាអត់មានស្ពឺណាគឺសាច់វាតាន់អញ្ចឹងមានន័យថាសម្រាប់ដុំដេពីរហ្នឹងជាងគេមើលអញ្ចឹងអ្នកនរមើលទៅកន្លែងណាបើអ្នកនរឃើញថាដុំដេហ្នឹងវាស្ពឺលឹបចូលដល់ក្នុងហើយមានថាបោះហ្នឹងគឺបោះអាយអត់ស៊ីនទេអញ្ចឹងវីដេអូនេះគឺចែកម្លែកទៅបងប្អូនដើម្បីឲ្យបានដឹងថាបើយើងទិញពីគេគេផ្ញើតាមអនឡាញមកឲ្យអញ្ចឹងណាអញ្ចឹងយើងត្រូវចេះមើលកន្លែងស៊ីននិងមិនស៊ីនណាណាអញ្ចឹងកុំភ្លេចជួយ share វីដេអូទុកមើលទៅថ្ងៃក្រោយយើងបានចេះដឹងដល់គ្នាហើយបាទអរគុណអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងឲ្យកុំភ្លេចជួយ Subscribe មួយបងប្អូនណាអរគុណអរគុណជម្រាបលា។